ជនសង្ស័យសម្លាប់នារីម្នាក់នៅក្រុងបាវិតបានលេបថ្នាំបញ្ចប់ជីវិតនៅក្នុងផ្ទះសំណាក់ជនសង្ស័យជាមុខសញ្ញាឃាតករសម្លាប់នារីម្នាក់កាត់ក្បាលនៅក្រុងបាវិតខេត្តស្វាយរៀងពេលនេះត្រូវនគរបាលខេត្តព្រះវិហារចាប់ខ្លួនបានហើយកាលពីវេលាយប់ថ្ងៃទី20ខែមេសាឆ្នាំ2023នៅក្រុងឆែបខេត្តព្រះវិហារគូរំលឹកផងដែលថានារីបុគ្គលិកកាស៊ីណូម្នាក់ត្រូវជន់ដៃដល់សម្លាប់ទាំងអាក្រាតកាយនៅក្រុងបាវិតឧត្តមសេនីយ៍ត្រីឆយបុរិនស្នងការរងទទួលផែនការសេនាធិការនៃស្នងការដ្ឋាននគរបាលខេត្តព្រះវិហារបានឲ្យដឹងថាជនសង្ស័យដែលបានសម្លាប់កាត់ក្បាលនារីម្នាក់នៅក្រុងបាវិតខេត្តស្វាយរៀងកាលពីរំលងអាធ្រាត្រឈានចូលព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2023ម្សិលមិញនេះជនសង្ស័យបានរត់គេចខ្លួនមកកាន់ព្រំដែនកម្ពុជាឡាវចំណុចឃុំកំពង់ស្រឡៅស្រុកឆែបខេត្តព្រៃវិហារលោកស្នងការបានបន្តថាដោយសារតែយប់ពេកជនសង្ស័យក៏បានចូលសម្រាកនៅផ្ទះសំណាក់មួយកន្លែងនៅទីនោះលុះដល់វេលាម៉ោង9យប់ថ្ងៃទី1ខែមេសាឆ្នាំ2023ជនសង្ស័យបានផឹកស្រាបៀររួចក៏បានលេបថ្នាំប៉ុនប៉ងសម្រាប់ខ្លួនក៏បានផ្អើលឆោឡោនៅក្នុងផ្ទះសំណាក់ពេលនោះម្ចាស់ផ្ទះសំណាក់ក៏បានរាយការណ៍ទៅសមត្ថកិច្ចនិងក្រុមគ្រូពេទ្យនៅទីនោះមកពិនិត្យព្រមទាំងពិនិត្យលើអត្តសញ្ញាណជននោះដោយគ្នាទៅនឹងមុខសញ្ញាជនសង្ស័យជាតិឃាតករសម្លាប់នារីម្នាក់នៅក្រុងបាវិតកាលពីម្សិលមិញលោកស្នងការបានបន្តទៀតថាភ្លាមភ្លាមនោះគណៈជនសង្ស័យសន្លប់បាត់ស្មារតីក៏ត្រូវបានសមត្ថកិច្ចបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែក16មករាក្រុងព្រះវិហាររហូតមកដល់ទល់ព្រឹកថ្ងៃទី21ខែមេសាឆ្នាំ2023នេះជនសង្ស័យក៏បានដឹងខ្លួនហើយបច្ចុប្បន្ននេះសមត្ថកិច្ចនគរបាលខេត្តព្រះវិហារកំពុងបន្តនីតិវិធីនឹងធ្វើការប្រកល់ជនសង្ស័យទៅឲ្យស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងបន្តនីតិវិធីសមត្ថកិច្ចបន្ថែមថាជនសង្ស័យមានឈ្មោះថាឡកុងហ៊ូភេទប្រុសអាយុ41ឆ្នាំមានអាសយដ្ឋានភូមិត្រពាំងថ្លឹងសង្កាត់ចោមចៅខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញដែលឡែកចំពោះតំណែងតំណងរវាងជនសង្ស័យនិងជនរងគ្រោះជានារីដែលបានស្លាប់នៅក្នុងក្រុងបាវិតសមត្ថកិច្ចមិនទាន់បានបង្ហាញនៅឡើយទេសូមបញ្ជាក់ថាជនរងគ្រោះឈ្មោះម៉នស្រីមីភេទស្រីអាយុ24ឆ្នាំមករបរបុគ្គលិកកាស៊ីណូ Dynasty មានស្រុកកំណើតនៅភូមិកណ្ដាលក្រោមឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលទីលំនៅបច្ចុប្បន្នស្នាក់នៅបន្ទប់ជួលភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងនារីជនរងគ្រោះត្រូវឃាតករសម្លាប់កាត់ក្បាលបណ្ដាលឲ្យបាត់បង់ជីវិតនៅក្នុងថ្លុកឈាមទាំងអាក្រាតកាយនៅក្នុងបន្ទប់ជួលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីវេលាម៉ោង 12:40 នាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី20ខែមេសាឆ្នាំ2023នេះនៅចំណុចបន្ទប់ជួលផ្លូវកំពង់ស្ពានស្ថិតក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀង